OK អញ្ចឹងមួយនេះទៀតគឺឧបករណ៍តេស្តប្រេងបូមចង្កូតហើយនេះគឺប្រេងចង្កូតយើងថ្មីហើយនឹងចាស់អញ្ចឹងខ្ញុំនឹងដាក់វាចូលប្រេងថ្មីបន្ទាប់ពីយើងដាក់ចូលហើយយើងចុចដូចគ្នាអញ្ចឹងមកនេះអញ្ចឹងវា calculate គុណភាពប្រេងហើយវាមានភ្លើងមាននៅក្នុងហ្នឹងណានេះដូចគ្នាអញ្ចឹងខ្វែងគឺខូចអឺសញ្ញាហ្នឹងគឺពីការព្រមានអញ្ចឹងអានេះគឺ OK ការតេស្តរបស់យើងគឺច្បាស់គឺវា OK ហើយប្រេងថ្មីអានេះហើយអញ្ចឹងអានេះគឺយើងបានដកពីប្រេងថ្មីចេញហើយយើងសម្អាតចុងវាមកដើម្បីយើងតេស្តជាមួយប្រេងចាស់ម្ដងប្រេងថ្មីមិញគឺ OK ហើយ OK អញ្ចឹងខ្ញុំដាក់ចូលក្នុងប្រេងចាស់ហើយយើងចុចធ្វើការតេស្តម្ដងទៀតវាឡើងល្ងឹតទៅមើលពណ៌ឃើញមិនឃើញចង់ឃើញភ្លើងណា OK អញ្ចឹងអានេះគឺខូចហើយគុណភាពរបស់វាគឺបានតែ20%ឯងអញ្ចឹងឧបករណ៍របស់យើងនេះគឺដើរធម្មតា។